ហើយលោកអ្នកត្រៀមខ្លួនហើយឬនៅក្នុងការផ្សាយជំពោះដល់មនុស្សជាទីស្រឡាញ់ក្នុងឱកាសសង្ក្រាន្តឆ្នាំថ្មីនេះពាក្យពេចន៍ជូនពរបស់លោកអ្នកនឹងកាន់តែមានអត្ថន័យពិសេសតាមរយៈប្រព័ន្ធ មន្តមកលោកអ្នកអាចចែករំលែកការជូនពរនិងផ្ញើជូនដល់មនុស្សជាទីស្រឡាញ់នៅលើប្រព័ន្ធ សូមចូលទៅកាន់គេហទំព័រ Facebook បិទហ្វូនដើម្បីទទួលបាននូវព័ត៌មានថ្មីចុងក្រោយទាក់ទងទៅនឹងការប្រកួតប្រជែងនេះសួស្តីឆ្នាំថ្មីប្រពៃណីជាតិនិងសូមជូនពរលោកអ្នកសម្រាប់ជោគជ័យគ្រប់ប្រការក្នុងឆ្នាំថ្មីនេះសូមអរគុណ